មើលទៅដូចជាចម្លែកណាស់លោកប៉ានៅខាងក្នុងឬអត់គ្មានអ្នកណាដឹងអូនសម្លាញ់ឬមួយដូចតែពួកយើងគិតទុកខាងរដ្ឋាភិបាលទាមទារឲ្យផ្ញើឯកសារវាតម្លៃបន្ថែមអេនជាកំពុងធ្វើហើយដាច់ខែនេះត្រូវតែត្រៀមព្រមតែខ្ញុំគិតថាលោកម៉ូច្បាស់ជាយករឿងផ្សេងមកធ្វើជាលេសទៀតប៉ែថាមិនខ្លះជើងកូនកាត់អីខ្លាំងទេពាក់ស្បែកជើងកែងកើតអន់ហ៎ខ្ញុំមិនដឹងម៉ាក់ទៅវិញមុនទៅប៉ុន្តែម៉ាក់បារម្ភពេលនេះប្អូនប្រុសកូនទៅដើរលេងមកមើលនៅមន្ទីរពេទ្យមិនបានកុំអីគេច្បាស់ជានៅមើលថែកូនតាំងពីព្រឹកដល់ល្ងាចខាងប៉ាក្មេងកូនអាចកំបាំងណាជន់ដែលគាត់នៅបិទចោលមួយជន់សូម្បីតកូនក៏ត្រូវបន្ទាបខ្លួនមកនៅជន់នេះម៉ាក់បារម្ភគាត់ណាមិនដឹងថាឆ្លងផុតឬអត់ទេខ្ញុំមិនដឹងសូម្បីតែខ្លួនឯងឆ្លងផុតឬអត់មិនក៏កូននិយាយបែបនេះកូនធ្វើឲ្យម៉ាក់ភ័យហើយណាហ៎ម៉ាក់មិនយល់ទេប្តីខ្ញុំស្លាប់ហើយណាម៉ាក់យល់អ្នកណាថាម៉ាក់មិនយល់យ៉ាងណាក៏ជាប្តីប្រពន្ធគ្នាត្រូវតែមានមនោសញ្ចេតនាហ៎តទៅនេះខ្ញុំរស់នៅតែឯងមិនដឹងរស់នៅយ៉ាងម៉េចបានកូនត្រូវតែរឹងមាំឡើងម៉ាក់នឹងនៅក្បែរកូនណែមានការពិតម្យ៉ាងដែលមិនអាចកែប្រែបានយ៉ាងណាកូនក៏ជាអ្នកស្រីធំតកូលវាងណ៎កូនឆ្លាតព្រះអើយកូនម៉ាខ្ញុំយល់ហើយបាទលោកខើពួកគាត់មកហើយអូមកហើយលោកខើតាមពិតទៅប្រហែលស្គាល់គ្នាហើយតែត្រូវណែនាំម្ដងទៀតគាត់នេះជាអគ្គនាយកក្រុមហ៊ុនយ៉ុងឆឹងលោកខើយ៉ុងឆឹងអ្នកនាងវ៉ាងឈីស៊ីនអូនស្រីប្រពន្ធខ្ញុំស្គាល់ហើយអ្នកនាងវ៉ាងជាមនុស្សល្បីទៅសុំកាត់កាលឪពុកកូនក្នុងមង្គលការឪពុកថែមទាំងធ្វើឲ្យដុកទ័រតុងត្រូវអ្នកកសែតឡោមព័ទ្ធក្នុងសន្និសីទកសែតអ្នកនាងមានគំនុំអីជាមួយមីងឡាងហេតុផលមិនសំខាន់ខ្ញុំមានគោលបំណងតែមួយគត់នោះគឺមីងឡាត្រូវតែរលំប៉ុណ្ណោះឯងនិយាយត្រង់សមមិត្តដែលសំខាន់គឺកម្រិតដូចគ្នារីករាយដែលបានសហការបាទសូមជួយអង្គុយបាទហូបទៅតន់ក្តៅបាទអញ្ជើញលោកខើឈីស៊ីនគឺជាមនុស្សប្រកាសគេបើកក្រុមហ៊ុនតាំងពីរៀនមិនតាន់ចប់ថ្នាក់បរិញ្ញាបត្រកាលអេបហាត់ប្រាណមិនតាន់ល្បីគេក៏មើលឃើញទីផ្សារក្រុមហ៊ុនសុខភាពរឹងមាំលោកខើធ្លាប់ឮដែរទេគឺជារបស់គេប្រាប់តាមត្រង់ចុះខ្ញុំមានអេបរបស់នាងចុះឈ្មោះជាសមាជិកទៀតផងស្មានដល់ទេលោកខើត្រឹមតែមួយខែជាង100មានទាំងពេទ្យមានទាំងធីមអាហារមកជួយមើលថែខ្ញុំកំណត់ត្រាសុខភាពខ្ញុំនិងផ្ញើរបាយការណ៍ឲ្យខ្ញុំរាល់ខែទៀតផងងាយស្រួលមែនទែនល្អជាងនៅមន្ទីរពេទ្យខ្ញុំចូលចិត្តពីមុនឈីស៊ីនរៀនពេទ្យមានគ្រឹះវិទ្យាសាស្ត្រនិងគំនិតអ្នកគ្រប់គ្រងយើងរើចេញឲ្យជួយគ្នាបង្កើតក្រុមថ្មីធានាថាត្រូវតែល្បីជាងមន្ទីរពេទ្យមីងឡាសម្រាប់ថាមានលុយជួយគ្នារកស៊ីទូធាជាមួយគ្នា
មន្ទីរពេទ្យមីងឡាងត្រឹមជាផ្នែកមួយនៃក្រុមមីងឡាងទោះជាធ្វើឲ្យវាដួលមីងឡាងក៏មិនស្លាប់បើចង់ផ្ដួលមីងឡាងពិតមែនខ្ញុំគិតថាត្រូវផ្ដោតទៅលើគម្រោងក្រុងមីងឡាងត្រូវហើយតាមដែលខ្ញុំដឹងមកមីងឡាងសឹងតែចំណាយលុយទាំងអស់ទៅលើគម្រោងក្រុងមីងឡាងរដ្ឋាភិបាលចង់ផ្អាកលទ្ធផលវិតម្លៃដាក់ដេញថ្លៃកោះសិប្បនិមិត្តជាថ្មីឬមកថាតុងអ៊ីជីងកំពុងខ្វល់ចិត្តរឿងនេះតែពេលនេះលោកប៉ាមកវិញហើយភាគហ៊ុនមីងឡាងចាប់ផ្ដើមងើបឡើងវិញរដ្ឋាភិបាលអាចរើសយកគម្រោងក្រុងមីងឡាងម្ដងទៀតក៏ថាបានដែរនិយាយខុសហើយតម្លៃភាគហ៊ុនឡើងចុះគឺជារឿងធម្មតាពេលមានដំណឹងល្អភាគហ៊ុនក៏ឡើងថ្លៃពេលផ្សារមានលំនឹងហើយវាក៏ធ្លាក់ចុះមកទៀតខ្ញុំមិនភ្លើងអង្គុយចាំទេយុវវ័យតែងតែចិត្តក្តៅតែខ្ញុំចូលចិត្តគិតមើលទៅបើមានព័ត៌មានថាវាងចិនថៅពីការមួយកំណត់ក្រោមត្រូវដេកលើក្រែចាំថ្ងៃស្លាប់ឬក៏ល្បីថាមីងឡាងគ្មានអ្នកស្នងនៅក្នុងការច្បុកច្បល់តម្លៃភាគហ៊ុនក៏ធ្លាក់ចុះកម្រិតណាទៅខ្ញុំយល់ហើយយើងក៏សួររដ្ឋាភិបាលត្រង់ថាចង់យ៉ាងម៉េចផ្អាកសន្និសីទកាសែតបើកឡើងវិញម្ដងទៀតល្អដែរទេក៏ល្អដែរបានហើយហូបទៅតំណងណាស់ហូបឲ្យបានច្រើនទៅហូបទៅជឿនលោកខើប្រាប់ថាមានមិត្តបើកហាងអាហារជប៉ុនចង់បបួលពួកយើងទៅហូបជាមួយគ្នាឈីស៊ីនទៅជាមួយដែរទៅបានណាស់ទៅត្រឹមស៊ីផឹងមិនបាច់បបួលខ្ញុំទេតទៅនេះយើងជាដៃគូគ្នាយ៉ាងណាក៏ត្រូវជួបជុំគ្នាខ្លះមិនមែនដៃគូទេបងគ្រាន់តែគោលដៅដូចគ្នាមកគ្រាបោកប្រាគ្នាទៅមកខែយងឆឹងបោកប្រាសមត្ថភាពខ្ញុំក៏បោកប្រាដាំទុនគេគ្រាន់តែមិននិយាយម្យ៉ាងមនុស្សដូចគេមើលឃើញតែផលប្រយោជន៍ជាធំអ្នកណាធ្វើឲ្យគេខាតផលប្រយោជន៍គេនឹងច្រានចោលភ្លាមពួកបងក៏ត្រូវប្រយ័ត្នដែរខ្ញុំទៅហើយបងឃើញហើយមែនទេឈីស៊ីនជួបខើយងឆឹងលើកដំបូងក៏មិនទុកចិត្តទៅហើយរឿងដែលយើងចង់ក្បត់មីងឡាងគួរពិចារណាម្ដងទៀតទេពេលនេះមិនទាន់ដឹងថាប៉ាអូនយ៉ាងម៉េចហើយបើគាត់មិនកើតអីពួកយើងច្បាស់ជាពិបាកត្រូវសកួរផ្លូវទុកមុនហើយពេលនេះមីងឡាងចលាចលខ្លាំងខ្ញុំថាយើងគួរតែឆ្លៀតឱកាសនេះយកអ្វីជាប់ដៃចេញមកខ្លះការដណ្ដើមនិងការក្បត់វាជារឿងផ្សេងគ្នាដើរស្របគ្នាបាននិយាយឲ្យចូលទៅជាបន្តិចបើសំណាងអាក្រក់ប៉ាអូនស្លាប់បាត់ទៅពេលចែកមរតករួចរាល់យើងបានលុយពីខាងនោះតែធ្វើការឲ្យខាងនេះយ៉ាងណាក៏មានតែបានលោកម្ចាស់អរគុណដុកទ័រតុងផ្ញើមកជូនអូមាសជះពន្លឺដុកទ័រតុងនាងឲ្យមនុស្សជុកមាសជះពន្លឺមកលោកធ្លាប់និយាយក្នុងពិធីពិព័រណ៍គំនូរសិល្បៈលើកមុន William Harper ជាវិចិត្រករដែលលោកចូលចិត្តមាសជះពន្លឺជាកម្រិតកំពូលក្នុងឆាកជីវិតគេចែកដានអីក្នុងឃ្លាំងខ្ញុំសល់មួយផ្ទាំងរូបគំនូរល្អតើតែមានអ្នកស្គាល់ទើបធ្វើឲ្យមានតម្លៃខ្ញុំពេញចិត្តណាស់តែខ្ញុំខ្ជិលទៅផឹកកាហ្វេនៅ ICAC លោកយកច្រឡំហើយមកពេលខាងខ្ញុំមានបញ្ហាតិចតួចទើបយកទៅផ្ញើជាមួយនឹងលោកសិនតែបើទៅផ្នែកលោកខ្ញុំនឹងឲ្យមនុស្សទៅយកវាមកវិញមើលថែទ្រព្យសម្បត្តិចំនួនមិត្តគឺមិនអីទេតែបើសិនជាខាងនឹងចាត់ចែងគ្រប់ចាំងរួចរាល់ហើយនោះកុំភ្លេចឲ្យមនុស្សយកទៅវិញពិតប្រាកដណាស់តែពេលនេះនៅបញ្ជាក់ថ្ងៃមិនទាន់បានលោកក៏ដឹងដែរគម្រោងក្រុងមីងឡាងមានបញ្ហាតិចតួចត្រូវឃ្លាច្រើនមុខបើឆាប់បានចុះកុងត្រាខ្ញុំនឹងឆាប់បានធូរចិត្តការពុតគឺចឹងសោះរដ្ឋាភិបាលមិនទាន់ចុះកុងត្រាគ្រាន់តែធ្វើតាមជំហាននៅពេលដែលរដ្ឋាភិបាលនឹងគ្រប់ផ្នែកដឹងថាមីងឡានប្រក្តីមានដូចជាដំណឹងល្អរបស់មីងឡានច្រើនឡើងសំថ្លែងអំណរគុណមូលនិធិម៉ាទ្រីបរិច្ចាគ$10 លានហុងកុងឧបត្ថម្ភគម្រោងក្រុងមីងឡាងសង់អគារព្យាបាលដោយចលនាពេលនេះសូមអញ្ជើញនាយករងមន្ទីរពេទ្យមីងឡាងលោកលៀនអេងជាម
មានពាក្យចចាមអារ៉ាមថាអ្នកបង្កើតធនាគារសើលើយលោកចាងសំប៉ាយជាបាខ្លួននៅទីនេះដោយជំងឺមហារីកលំពេងមិនខុសទេអគ្គនាយកចាងសម្រាប់ជាបាក្នុងមីងឡាំងរបស់យើងនេះឯងដុកទ័រម្ចាស់ជំងឺគាត់គឺនាយករងលីងនេះមេតប238របស់នាង ក្មេងឆ្លាតមេតបមីងឡាំងខ្ញុំជាអ្នកតាំងឈ្មោះឲ្យខ្ញុំចង់ប្រើឈ្មោះរបស់មីងឡាំង រុំភ្លឺស្អាតរូបរាងរឹងមាំ គិតឲ្យថាលោកចូលចិត្តដាក់ឈ្មោះឲ្យវាទៅ ខ្ញុំនឹងហ៎ ខ្ញុំដឹងថាលោកចង់ធ្វើជាម្ចាស់សេះតែមិនទាន់ជួបសេះដែលពេញចិត្តលើគ្រូបង្រៀនជិះសេះប្រាប់ថាជាពូជអូស្ត្រាលីតម្លៃចាប់ពី500,000អូស្ត្រាលីឡើងគិតយ៉ាងម៉េចដែរដាក់ឈ្មោះថាវីរៈបរោះជាឬក៏ជាអ្នកក្លាហានអិញជា មិនបានទេគ្រាន់តែលើកក៏ដឹងថាខ្ញុំជាម្ចាស់ ចង់ណាត់គ្រូបង្វឹកហូបបាយជាមួយគ្នាទេដើម្បីជជែករឿងសេះរបស់លោក ប៉ុន្តែខ្ញុំ លោកសុននឹងបានទទួលការវាកាត់ចៅសំប៉ាយមានហានិភ័យខ្ពស់ណាស់តែលោកក៏ព្រមធ្វើខ្ញុំចង់អរគុណលោកអាការៈចិនថៅនៅពេលនេះច្បាស់ជាមានអ្នកចង់ឆក់ឱកាសលេខ4សន្លឹកខ្ញុំចង់ឲ្យលោកជួយមើលខុសត្រូវមន្ទីរពេទ្យ តែខ្ញុំជានាយករងគ្មានអំណាចពិតប្រាកដក្នុងដៃទេ ខ្ញុំស្នើទៅថ្នាក់គ្រប់គ្រងឲ្យលោកឡើងធ្វើជានាយកជំនួសឈីជឿដែលស្លាប់ទៅតែរឿងនេះជោគជ័យឬអត់គឺស្ថិតនៅលើលោកហើយពេលខ្ញុំមកដើរកាត់សួនច្បារទើបដឹងថាដាំហៃយ៉ាស៊ីងទុកយ៉ាងច្រើនចាំបានបងធ្លាប់ប្រាប់ថាពេលហៃយ៉ាងស៊ីងរស់រយក៏មិនសូវចេញផ្កាទៀតបងប្រាប់ថាផ្កានេះមានអត្ថន័យពិសេសរបស់ជនជាតិអឺរ៉ុបការចាប់កំណើតបញ្ជាក់ពីស្លាប់ហើយចាប់ជាតិថ្មីមានរឿងអីកើតឡើង អូភ្លើងឆេះបន្ទប់ដាក់អីវ៉ាន់ក្រុមពលិតកំពុងតែមក តែបដិចាំលើទេ អត់ទេកុំបារម្ភអី ពេលដែលខ្ញុំដឹងថាកើតរឿងជាមួយប៉ាខ្ញុំសប្បាយចិត្តណាស់កម្មតាមផ្ដំទៀតដែលប៉ាធ្វើបាបអ៊ីឈៀនខ្ញុំគិតថាពេលខ្ញុំមកជួបប៉ាហើយខ្ញុំនឹងសើចចំអកប៉ុន្តែហេតុអីទឹកភ្នែកខ្ញុំស្រក់មកដល់មិនដឹងខ្លួនថែមទាំងសោកស្ដាយខ្លាំងភាពជឿចាប់នេះធ្វើឲ្យខ្ញុំដឹងច្បាស់ថាយ៉ាងណាក៏ប៉ាជាប៉ារបស់ខ្ញុំវាជាទំនាក់ទំនងខ្សែលោហិនទោះជាមានអ្វីធ្លាប់កើតឡើងពីមុនមកពេលខ្ញុំដឹងថាត្រូវបាត់បង់ប៉ាខ្ញុំសោកស្ដាយណាស់ពេលនេះខ្ញុំបានឃើញផ្ទាល់ភ្នែកថាប៉ាត្រូវតង់អ៊ីយៀនគ្រប់គ្រងខ្ញុំធ្វើចិត្តមិនបានខ្ញុំនឹងជួយឲ្យប៉ារួចផុតពីដៃគេនាងចង់ធ្វើអីនាងឈួតទេអីរបាយការណ៍ប៉ាសរសេរយ៉ាងច្បាស់ខួរក្បាលប៉ាស្លាប់បាត់ហើយតែនាងនៅបង្ខំឲ្យគាត់ដកដង្ហើមទៀតអ្នកដែលឈួតគឺនាងខ្ញុំមិនដឹងថានាងបានរបាយការណ៍មកពីណាតែពេលនេះនាងមានចេតនាសម្រាប់ឪពុកខ្លួនឯង
ដុកទ័រតង់ លទ្ធផលនេះកុំឲ្យអ្នកណាដឹងថាខ្ញុំជាអ្នកឲ្យនាង សម្ពាធឈាមនិងជីបចរកំពុងធ្លាក់ចុះ ចាអាដ្រីណាលីន1 មីលីក្រាមហើយពីនៅមើលប្រតិកម្មមានប្រតិកម្មបេះដូងកំពុងឈប់លូត ចាក់ថែមមកជិលទៀតខ្ញុំប្រាប់ឲ្យចាក់មកជិលទៀត ពួកយើងសុទ្ធតែបាននឹងច្បាស់ថាចាប់ប៉ុន្មានមកជួយក៏គ្មានប្រសើរឡើងដែរ ខ្ញុំបញ្ជាក់5ម្ដងទៀតដែលខ្ញុំខ្វល់មិនមែនជាលទ្ធផលតែខ្ញុំខ្វល់ពីផលដែលតាមមកបើរដ្ឋាភិបាលមិនប្រកាសថាគម្រោងក្រុងនឹងឡើងឈ្នះការដេញថ្លៃកុំឲ្យគាត់ស្លាប់ទោះត្រូវចាក់អាដ្រីណាលីនប្រមាណមកជិលទៀតឬយ៉ាងណាក៏ដោយខ្ញុំចង់គាត់នៅដកដង្ហើមបេះដូងនៅលើ 230 អាដ្រីណាលីនមកជួយទី2 1 មីលីក្រាម អ្នកពលរដ្ឋភ្លើងបានត្រួតពិនិត្យហើយមិនដឹងថាហេតុដែលបានជាភ្លើងឆេះនៅក្នុងបន្ទប់ដែលបានទេ មិនដឹងអ្នកណាយករបាយការណ៍ស្លាប់ខួរក្បាលទៅឲ្យគេប៉ុន្តែខ្ញុំគ្មានពេលមកស៊ើបការនោះទេមកនេះឈីស៊ីនស្លុតចិត្តណាស់ចង់ធ្វើរឿងនេះរាលដាលបើហាមមិនបានយើងត្រូវតែហាមលឿនជាងគេជួយកាត់ផងថាគួរប្រកាសយ៉ាងម៉េច ហេតុអីមិនព្រមតបសារបងនៅសុកយំធ្វើអីមានរឿងអីកើតឡើង របាយការណ៍នោះជារឿងពិនតុងអ៊ីយៀនប្រើម៉ាស៊ីនបង្ខំឲ្យប៉ានៅដកដង្ហើមមានគោលបំណងតែមួយគត់គឺពន្យាពេលប្រកាសនៃការស្លាប់ យ៉ាងម៉េចពួកយើងស្មានត្រូវមែនទេព័ត៌មានឆាប់បែកធ្លាយរឹតតែមានប្រយោជន៍ចំពោះពួកយើងអូនតាមឈីស៊ីនមកបងទៅប្រាប់អ្នកកាសែត បាទពួកយើងត្រៀមខ្លួន បាទហើយត្រៀមទៅ ចាំទៅ មែនហើយ បងប្អូនអ្នកកាសែតទាំងអស់គ្នាអរគុណដែលយប់ជ្រៅហើយនៅតែអញ្ជើញមកហត់បន្តិចហើយក្រោយពីនេះអ្នកស្រីវ៉ាងឈីឆឹងនឹងប្រកាសរឿងនៅក្នុងតកូលវ៉ាង រឿងអីមិនក៏អញ្ចឹងបើដល់ ហើយ មាន មាន រឿង រឿង អី អីមិនក៏ចង់ទៅវិញ មិនក៏ចឹងមែនអត់វារឿង មិន អី ក៏ចឹង បងប្អូនអ្នកកាសែតខ្ញុំជឿថាពេលនេះគ្រប់គ្នាបានដឹងសេចក្តីប្រកាសរបស់មីងឡាងអស់ហើយត្រូវហើយដែលពួកយើងចង់ធ្វើសន្និសីទកាសែតបន្ទាន់គឺដើម្បីប្រកាសរឿងនេះខ្ញុំសូមប្រកាសដោយភាពសោកសៅនិងភាពសោកស្ដាយថាឪពុកក្មេកខ្ញុំលោកវ៉ាងជីនថៅឃ្លាតពីពួកយើងទៅហើយពិតមែនតែពេលដែលឃ្លាតពីពួកយើងទៅមិនមែនថ្ងៃនេះតែស្លាប់តាំងពី2ថ្ងៃមុន ហាមិនក៏ចឹង ស្លាប់ថ្ងៃហើយ ហាក់ក៏ពួកយើងបានតែអីទើបតែប្រកាសថ្ងៃនេះនាង
ខ្ញុំក្នុងនាមជាកូនស្រីគង់វ៉ាងឈីឆាំងក៏មិនយល់ដូចគ្នាដែរម្ចាស់រឿងម្នាក់នេះអាចប្រើតិចនិចអ្វីមួយយ៉ាងគ្រប់គ្រាន់ព្រោះមានអាចកំបាំងលាតត្រដាងមិនបានរឿងនេះខ្ញុំសូមឲ្យអ្នកពាក់ព័ន្ធចេញមកបកស្រាយល្អជាងចំណុចចុងក្រោយចំពោះរឿងនេះបើរកឃើញថាមានការប្រព្រឹត្តខុសច្បាប់ពីក្រោយនាងខ្ញុំនឹងចេញមករករឿងឲ្យដល់ទីបំផុត ខ្ញុំមានសំណួរ អញ្ជើញ ហេតុអីបានជាលោកដឹងថាអគ្គនាយកវាងស្លាប់តាំងពី2ថ្ងៃមុន អត់ហើយបកស្រាយទៅខ្ញុំស៊ើបច្រើនផ្លូវរហូតរកបានឯកសារបញ្ជាក់រឿងខួរក្បាលស្លាប់របស់លោកប៉ាពេលវេលាបានបញ្ជាក់ច្បាស់កាលពី2ថ្ងៃមុន ដែលប្រាប់ថាមានអ្នកមានចេតនាលាក់បាំងអ្នកនាងសម្ដៅលើដុកទ័រតុងភរិយាអគ្គនាយកពិតឬអត់ បងប្អូនអ្នកកសែតពេលនេះពួកយើងអស់អ្វីបន្ថែមហើយសូមឲ្យគ្រប់គ្នាផ្ដល់ពេលឲ្យពួកយើងបន្តិចអរគុណអ្នកទាំងអស់គ្នាចប់ហើយចប់ហើយពេលនេះមនុស្សនាំគ្នានិយាយច្រើនតែបងអរគុណដែលអូនមិនចោលបងទៅណា ខ្ញុំជឿបងហើយជឿចិត្តខ្លួនឯង យើងនៅមានពេលច្រើនទៀតគ្រប់សំណួរបងប្រើពេលតបអូនបានពេលវេលាជាចម្លើយល្អបំផុត ខ្ញុំឃើញឈើច្រត់គេហើយពេលនេះខ្ញុំនៅលើដំបូលអគារមែនហើយចាំនិយាយគ្នាណាឆានីស៊ីស្ងប់អារម្មណ៍ចុះមកហើយស្ដាប់ខ្ញុំនិយាយឈីជឺមិនចង់ឃើញនាងធ្វើបែបនេះទេឲ្យឆ្ងាយទៅខ្ញុំគិតជំនួសបងគ្រប់រឿងតែបងធុញខ្ញុំប្រាប់ថាខ្ញុំសាំញ៉ាំ អូនសម្លាញ់បាល់ទ្វារទៅឲ្យបងចូលទៅនិយាយផង មិនបាន អូនសម្លាញ់អូនសម្លាញ់ ធ្វើស្អីរបស់បង អូនសម្លាញ់វាសនាប្តីប្រពន្ធណាបើបោះចោលប្រយ័ត្នបានអូនសម្លាញ់អូនសម្លាញ់ បងនិយាយស្អី អូនសម្លាញ់អូនមិនខឹងដល់ឋានៈចាំព្រះវិហារដែលយើងរៀបការមិនបានទេដឹង លោកវាងឈីជឺលោកសុកចិត្តទទួលអ្នកនាងឈិនលីសៀធ្វើជាភរិយាស្របច្បាប់ដែរឬអត់ ខ្ញុំសុកចិន អ្នកនាងឈិនលីសៀ
អ្នកនាងសុកចិត្តទទួលលោកវាងឈីជឺធ្វើជាស្វាមីស្របច្បាប់ដែរឬអត់ ចាខ្ញុំសុកចិន ទៅថ្ងៃមកទោះជាមានរឿងអីកើតឡើងយើងនឹងត្រឡប់មកអបអរជាមួយគ្នារាល់ឆ្នាំតើល្អទេក្នុងឆ្នាំនេះ520កាក់មួយកាក់ស្មើនឹងមួយអាទិត្យយើងរៀបការមក10ឆ្នាំហើយ បងចាំខុសមិនទាន់បាន10ឆ្នាំទេ មើលចុះផុតម៉ោង12យប់ល្មមអូនសម្លាញ់រីករាយថ្ងៃគម្រប់ខួបរៀបការ10ឆ្នាំ នេះជាកាដូគម្រប់ខួបរៀបការ10ឆ្នាំពួកយើងនេះដឹងទេខ្ញុំជាមួយឈីឆុងនៅយប់ចុងក្រោយនោះពួកយើងបានឆ្លោះគ្នារហូតដល់ជួបគាត់ជាលើកចុងក្រោយក៏មិនបាននិយាយថាសុំទោសនេះមានការសោកស្ដាយរបស់នេះខ្ញុំមានការសោកស្ដាយរបស់ខ្ញុំតែយើងមិនត្រូវភ្លេចទេថាក្តីស្រឡាញ់ដែលពួកគាត់ផ្ដល់ឲ្យយើងត្រូវដើរទៅមុខបន្តទៀតត្រកូលវាងត្រូវការនាងពួកយើងមិនអាចដួលបានទេម៉ាដាមមានភ្ញៀវមកសុំជួប បើអ្នកស្រីត្រៀមព្រមហើយជួយសញ្ញេទទួលរបស់ផង សុំជួយដល់តិច អស់ពួកគេចង់រករឿងដុកទ័រខ្លាចទៀត សុំជួយដល់តិច ជួយដល់តិចទេបានហើយ ហេតុអីខ្ញុំត្រូវខ្លាចចំពោះការចោទប្រកាន់ដែលមិនមែនជាការពិតខ្ញុំសូមប្រកាសជាផ្លូវការមីងឡាននឹងធ្វើតាមជំហានផ្លូវច្បាប់ឲ្យដល់ទីបំផុត បានន័យថាបដិសេធមែន ជួយ ទេ និយាយម្ដងទៀតទៅអរគុណ លេខទូរស័ព្ទដៃលោកអ្នកហើយ ដុកទ័រផាន់នាយកដ្ឋានវិទ្យាសាស្ត្រទេមកប្រាប់ថាដឹងថាដុកទ័ររវល់បាត់ទំនេរហើយជួយទេរកពួកគេផង លេខទូរស័ព្ទដៃលោក គម្រោងក្រុងមីងឡាងឯកសារតិចតួចខ្ញុំយកលេខច្រើនដងហើយតែយ៉ាងណាពួកគេក៏មិនព្រមខាងលោកម៉ូមិនទាន់ផ្ដល់ដំណឹងខាងលោកខឿនតែមកប្រាប់ថាព្រឹកមិញបើកផ្សារភាគហ៊ុនមីងឡាងធ្លាក់ចុះ$0.65 កុំអានខ្វះខាងលោកម៉ូអីតែរក CEO របស់ AKL ខ្ញុំតាក់ទងមិនតាន់ អូ បាន ខេ ព្រឹកមិញកម្មការនាំគ្នាខឹងសួរថាតើតែមើលព័ត៌មានបានដឹងថាអគ្គនាយកស្លាប់ហើយ មិនមែនកម្មការគ្រប់គ្នាសុទ្ធតែឯកភាពនឹងគម្រោងក្រុងមីងឡាងខ្ញុំមិនចង់ឲ្យអ្នកណាឆក់ឱកាសបំផ្លាញគម្រោង នាងក៏ធ្លាប់គិតខ្លួនឯងធ្វើខ្លួនឯង គ្រប់យ៉ាងដែលខ្ញុំធ្វើបំណងល្អលើមីងឡាង គ្រប់គ្នាសង្ស័យថាអគ្គនាយកខួរក្បាលស្លាប់តាំងពីនៅលើយន្តហោះបើចង់រករឿងមែនតែនតួនាងមិនខុសចំពោះអ្នកសារព័ត៌មានផ្សព្វផ្សាយរាល់ថ្ងៃយ៉ាងណាមីងឡាងក៏ខាត់បងដែរព្រឹកនេះភាគហ៊ុនធ្លាក់ចូល$0.56 ខ្ញុំដឹងហើយ លើកដំបូងដែលខ្ញុំបានជួបនាងគិតថានាងដូចអគ្គនាយក
អ្នកទាំងពីរមានគំនិតខ្លួនឯងមិនទុកចិត្តអ្នកណាតាមពិតមិនមែនទេដែលអគ្គនាយកធ្វើមិនមែនបានន័យថានាងក៏ធ្វើបានការងារដំបូងរបស់ខ្ញុំគឺមីងឡើងនៅតាំងពីមិនទាន់ចូលផ្សារភាគហ៊ុនខ្ញុំនឹងផ្ដល់ភាពសំខាន់ឲ្យនាងមិនខុសពីអគ្គនាយកបើមានរឿងអីត្រូវពឹងពាក់នាងខ្ញុំនឹងតាក់ទងទៅពួកយើងមិនបានមកធ្វើឲ្យរឿងរាលដែរធ្វើសន្និសីទកាសែតឲ្យនៅហ៊ាននិយាយទៀតចុះអ្នកណាទៅដែរពួកយើងមិនបានមកឆ្លងពួកយើងត្រូវការច្បាប់ដើមនៃការព្យាបាលលីនអ៊ីងជាប្រាប់ថានៅជាមួយនាងហេតុអីគូសចោលឡើងច្រើនសរសេរខុសក៏គូសចោលសរសេរថ្មីដល់ថ្នាក់ប្រើមេជីកគូសចោលអញ្ចឹងហ៎ច្បាប់ហាមមិនឲ្យប្រើមេជីកអីបែបនេះស្មើនឹងបន្លំឯកសាររកការកែប្រែហត្ថលេខាពេទ្យខ្លាចបន្លំយ៉ាងម៉េចគិតតែប្រកែកគ្នាវាគ្មានប្រយោជន៍នោះទេស្នើតុលាការដំណើរការចុះពួកនាងក៏ជាពេទ្យប្រើឯកសារនេះចាត់ប្រកាន់ខ្ញុំបានទេសុទ្ធតែបានដឹងច្បាស់ខ្ញុំជាមួយលិនអេងជាធ្វើបញ្ជីឈ្មោះគណៈកម្មការបុណ្យសពហើយបញ្ជីឈ្មោះទាំងនេះពួកយើងនឹងធ្វើដោយខ្លួនឯងត្រកូលវាំងមានសាច់ញាតិមានមិត្តភ័ក្តិប៉ុន្មានពួកយើងដឹងច្បាស់បំផុតតាមចិត្តចុះមកជុំគ្នាហើយអញ្ចឹងខ្ញុំមិនរំខានពេកច្រើនទេនឹងចាប់ផ្ដើមអានបណ្ដាំរបស់លោកវ៉ាងជីនថៅខ្ញុំបាទវ៉ាងជីនថៅនៅថ្ងៃទី28ខែ7ឆ្នាំ2024បានសរសេរបណ្ដាំមរតកដូចតទៅខ្ញុំបាទសូមលុបចោលបណ្ដាំមរតកដែលធ្លាប់ធ្វើពីមុនទាំងអស់រួមទាំងព័ត៌មានលម្អិតនិងការចាត់ចែងទ្រព្យសម្បត្តិហើយបញ្ជាក់ថាបណ្ដាំមរតកច្បាប់នេះជាបណ្ដាំមរតកចុងក្រោយរបស់ខ្ញុំប្រគល់ឲ្យខាងអេសិនគឺជាអ្នកអានបណ្ដាំនេះជំនួសខ្ញុំបាទសូមប្រគល់អចលនទ្រព្យលេខ50វិថីស៊ឿនវ៉ាន់ឲ្យដុកទ័រតុងអ៊ីយៀនខ្ញុំបាទសូមប្រគល់អចលនទ្រព្យលេខ133វិថីមុនស៊ីនឲ្យដុកទ័រតុងអ៊ីយៀនខ្ញុំបាទសូមប្រគល់អចលនទ្រព្យលេខ38វិថីបៃលូចាឲ្យដុកទ័រតុងអ៊ីយៀន
ហៅប៉ុណ្ណឹងសិនចុះ បាទសូមចាំមួយផ្លែត អរគុណអូសម្លាញ់ វាមិនល្អទេដឹង ហេតុអីមិនល្អនោះ អ្នកណាក៏ដឹងថាផ្ទះយើងមានបុណ្យស័ក្តិ ហើយយ៉ាងម៉េចទុកថាជាការលៀងសួយអូនសម្លាញ់បងយល់ចិត្តអូនលោកប៉ាទើបតែស្លាប់អូនច្បាស់ជាអារម្មណ៍មិនល្អតែអូនគិតឲ្យល្អទៅមិនថាជារឿងអ្វីក៏មានល្អនិងអាក្រក់ហើយណាស់ក៏ពួកយើងមិនចាំបាច់ទៅនៅអាហ្វ្រិកដែរពិតមែនទេអូនសម្លាញ់មានរឿងមួយគិតយ៉ាងណាក៏គិតមិនយល់ហេតុអីបណ្ដាំមរតកច្បាប់នេះអ្នកបានតិចជាងគេគឺដុកទ័រតុងមុននេះមេធាវីថាំងហៅឈ្មោះគេរហូតអចលនៈទ្រព្យលើកឲ្យគេទាំងអង្គធ្វើឲ្យបងភ័យមែនទែនតែសំណាងល្អតែបានភាគហ៊ុនមិញឡាំងតែ 1% តែប៉ុណ្ណោះភាគហ៊ុនអូនច្រើនជាងគេទៅទៀត បងទី2បានមួយចំណែកហើយនៅមានរបស់ហៃឈុននិងហៃលេពេលនេះភាគហ៊ុនធំខ្លាចជារបស់អេជី អេជាមេធាវីគេមិនខ្វល់រឿងនៅក្នុងមន្ទីរពេទ្យនោះទេភាគហ៊ុននៅក្នុងដៃរបស់គេក៏ដូចជាសម្រាមតែភាគហ៊ុនរបស់ឈីជឺអ្នកបងធំកាន់កាប់បន្តអ្នកបងធំមិនចេះធ្វើអ្វីប្រហែលមិនហ៊ានចេញមកធ្វើអ្វីនោះទេ អញ្ចឹងពេលបណ្ដាំមរតកយកជាការពួកយើងនឹងខ្លាចជាអ្នកមានសិទ្ធិធំក្នុងមន្ទីរពេទ្យអេបងសម្លាញ់អញ្ចឹងមិនបាច់រួមដៃជាមួយនឹងខើយ៉ុងឆាំងទេ ហេតុអីមិនរួមដៃ ខើយ៉ុងឆាំងនេះល្បិចច្រើនណាស់ខ្ញុំមិនទុកចិត្តគេ អូសម្លាញ់សម្បកក្រៅយើងរួមដៃជាមួយនឹងគេតែពីក្រោយខ្នងយើងក៏ជួយគ្នារកមធ្យោបាយទិញភាគហ៊ុនរបស់មិញឡាំងទុកពេលយើងរឹងមាំគ្រប់គ្រាន់ហើយក៏គ្មានអ្នកណាអាចធ្វើអ្វីយើងបានដែរមកផឹកបន្តិចទៅ ជួយរកខ្ញុំមើល សាក់រមើលខាងនោះមើលរទៅនេះខាងនេះផងណា ច្បាយស្រី ច្បាយស្រី ដើររអី កាក់បាត់អស់មកកាក់អូអ្នកស្រីធំរកឃើញហើយ ចាំមេរៀនត្រូវនិយាយគ្នាខ្ញុំចង់ពិគ្រោះរឿងពិធីកាន់ទុក មិនអីទេពិធីកាន់ទុករបស់ឈីជីខ្ញុំនឹងចាត់ការខ្លួនឯងមិនចង់រំខាននេះពិធីកាន់ទុកជាពិធីសំខាន់មិនមែនការងារទំនាក់ទំនងខ្ញុំចង់ឲ្យគ្រប់គ្នាដែលមកលីឈីជីសុទ្ធតែជាអ្នកដែលរាប់អានហើយនឹកដល់គាត់ដោយស្មោះខ្ញុំមិនចង់ឲ្យគាត់ជួបរឿងអត់ប្រយោជន៍ចង់ឲ្យគាត់ឃ្លាតពីពួកយើងទៅយ៉ាងស្ងប់សុខ ខ្ញុំយល់សម្ដីរបស់អ្នកនិយាយឈីជឿជាមនុស្សកតញ្ញូគេប្រហែលចង់ធ្វើដំណើរព្រមជាមួយគ្រួសារបុណ្យនេះមិនឲ្យពិបាកដល់ញាតិមិត្តមករួមបន្សັບដល់3ដងផ្ទះនេះតើតែនៅសល់តែពួកយើងបើមានរឿងអីខ្ញុំនឹងពិគ្រោះជាមួយពួកនាងបើនាងមានអ្វីអាចប្រាប់ខ្ញុំបាន ពេលនេះខ្ញុំសន្យាជាមួយនាងមិនទាន់បានខ្ញុំសូមគិតមើលសិន បាននាងទៅពិគ្រោះអេជាសិនហើយចាំតបខ្ញុំ មិនដែលដឹងទេថានាងចូលចិត្តដាំផ្កា ខ្ញុំមិនដឹងទេថានាងចូលចិត្តដាំផ្កា អ
ដាំផ្កាយូគីនីហើយលើធ្លាប់ដាំជាមួយប៉ាគេជាកិច្ចការផ្ទះសាមឺការរៀនថ្នាក់ទី4យ៉ាងម៉េចមានអ្វីមែនទេមុននេះខ្ញុំនិយាយជាមួយលីសៀហើយខ្ញុំចង់រៀបចំពិធីកាន់ទុក្ខឲ្យពួកគាត់ទាំង4នាក់នេះមានជារបស់យ៉ាងម៉េចអ្វីដែលខ្ញុំត្រូវការងាយស្រួលណាស់រៀបចំបែបតខ្លួនមិនបាច់ចំហមនុស្សមិនបាច់ច្រើនដំបូងខ្ញុំក៏គិតបែបនេះតែ3អ្នកឪពុកកូនល្បីឈ្មោះក្នុងវិស័យវិទ្យាសាស្ត្រមិនថាជាមិត្តសម័យរៀនមិត្តរួមការងារបុគ្គលក្នុងវិស័យចង់មករួមកាន់ទុក្ខបើឯកជនជ្រុលពេកអាចនឹងមិនសមគួរម្យ៉ាងទៀតមានអ្នកមកជួនដំណើរពួកគាត់ច្រើនក៏ទុកថាជាសកលដែលពួកគាត់បានផ្ដល់ឲ្យវិស័យវិទ្យាសាស្ត្រកំព្រួយអីលីសៀក៏ប្រាប់ថាកាន់ទុក្ខជាពិធីដ៏សំខាន់មិនមែនពិធីទំនាក់ទំនងខ្ញុំធានាថារៀបចំឲ្យបានស្ងាត់បំផុត使心中失去穩妥，雙手可否記得擁抱？漆黑的天空，理想仍然未望到，怕接近了。